លោកអ្នកប្រកាសជាភ្ញាក់ផ្អើលនឹងទុកការកោតសរសើរពំបានឧទេនៅពេលដែលធ្វើដំណើរមកដល់សហគមន៍អេកូទេសចរកោះ30ដែលស្ថិតនៅតាមដងទន្លេមេគង្គលើក្នុងឃុំអូក្រៀងស្រុកសម្បូរខេត្តក្រចេះលោកអ្នកនឹងបានទស្សនានៅទិដ្ឋភាពដ៏ស្រស់ស្អាតនៃឋានសួគ៌ទន្លេមេគង្គលើនៅតាមដងទន្លេមានធនធានធម្មជាតិនិងជីវៈចម្រុះសត្វស្លាប់ប្រមាណ190សត្វប្រភេទអន្លង់ត្រីមេពូជនិងជម្រកត្រីជិតផុតពូជ ជួថ្មព្រៃឈើផ្កាព្រៃសម្រស់ឆ្នេរខ្សាច់ដ៏សក្បុសបណ្ដុំកោះរាប់រយវប្បធម៌ជនជាតិដើមភាគតិចភ្នងនិងគួយផងដែរលើពីនេះទៅទៀតលោកអ្នកនឹងបានទស្សនាប្រភេទសត្វស្លាប់កម្រដូចជាសត្វត្រយងចង្កំកសសត្វរំពេទន្លេត្រដក់តូចចង្កំក្រាស់ចម្ពោះខ្មៅក្ងោកនិងសត្វស្លាប់ជាច្រើនប្រភេទទៀត លោកអ្នកប្រកាសជាបានទស្សនាតំបន់ទេសចរសំខាន់ៗដូចជាអន្លង់កណ្ដោលមួយរយកាំងហាងៀតពោះបារាំងកោះអិនជ័យនិងចំការអិលឹកចំការអំពៅចំការស្វាយជាដើមឡាក់នៅទីនោះលោកអ្នកក្រឡេកទៅមើលជ្រុងណាក៏ជក់ចិត្តអារម្មណ៍រំភើបរីករាយត្រជាក់ចិត្តនិងស្នាក់នៅផ្ទះស្នាក់សហគមន៍បោះតង់សម្រាប់កំសាន្តនៅលើកោះដ៏សែនមនោរម្យហែលទឹកដ៏ថ្លាឆ្វេងកំសាន្ត ចៅទូកកាយ៉ាក់ជិះទូកមើលព្រៃលិចទឹកមើលទិដ្ឋភាពថ្ងៃលិចទន្លេមេគង្គជិះកង់មើលជីវភាពសហគមន៍មើលព្រៃតំបន់ការពារធម្មជាតិដើរល្បាតព្រៃជាមួយប្រជាសហគមន៍ជិះចង្រិតចាក់កង្កែបស្ទូចត្រីបង់សំណាញ់រាវខ្ចៅនិងការដាំបន្លែនិងដំណាំផ្សេងទៀត ជាងនេះទៅទៀតលោកអ្នកនឹងទទួលទានអាហាររបស់ប្រជាសហគមន៍ដ៏មានឱជារសធម្មជាតិពិតៗភ្លក់រសជាតិត្រីទន្លេមេគង្គនិងអាហារបែបជនជាតិដើមភាគតិចសហគមន៍អេកូទេសចរកោះ30នឹងផ្តល់ឲ្យលោកអ្នកនៅឋានសួគ៌ដងទន្លេមេគង្គលើដ៏ល្អឯកដែលមានសេវាកម្មរហ័សទាន់ចិត្តមានជំនាញពិតប្រាកដរសរីរាក់ទាក់និងប្រកបដោយសុវត្ថិភាព ទាំងក្នុងពេលដំណើរកំសាន្តនិងស្នាក់នៅក្នុងនោះផងដែរលោកអ្នកអាចមានជម្រើសក្នុងការមកទស្សនាដូចជាដំណើរកំសាន្តរយៈពេលមួយយប់ពីរថ្ងៃពីរយប់បីថ្ងៃដំណើរកំសាន្តរយៈពេលបីយប់បួនថ្ងៃផងដែរសហគមន៍អេកូទេសចរកោះ30ជាផ្ទាំងទស្សនីយភាពដ៏ស្រស់ស្រទន់នៃតំបន់ទន្លេមេគង្គនិងបន្ថែមរសជាតិដល់ដំណើរកំសាន្តបែបធម្មជាតិរបស់លោកអ្នកឲ្យមានន័យកាត់ថ្លៃមិនបាន ឋានសួគ៌ទេសចរធម្មជាតិកោះ30នឹងផ្តល់អារម្មណ៍រីករាយជាមួយនឹងធម្មជាតិពិតដល់លោកអ្នក។